េតដែលតួអក្សររបស់ខ្មែរមានមុនស័ក្តិសិទ្ធនៅសតវត្សទី1នៃគ្រិស្តសករាជភាសាសំស្ក្រឹតបានចូលមកប្រទេសកម្ពុជាតាមរយៈសាសនាព្រាហ្មណ៍ភាសាសំស្ក្រឹតមានតួអក្សររបស់ខ្លួនផ្ទាល់ហៅថាទេវនាគរីដែលជាបន្តបន្ទាប់បានវិវត្តរូបរាងជា3ដំណាក់កាលធំធំគឺ1នៅសម័យអង្គរ2សម័យអង្គរនិង3ក្រោយសម័យអង្គរជាតួអក្សររបស់ជាតិខ្មែរយើងសព្វថ្ងៃនៅក្នុងជំនឿសាសនាព្រាហ្មណ៍ភាសាសំស្ក្រឹតនិងតួអក្សរទេវនាគរីមិនមែនជារបស់មនុស្សលោកធម្មតាឡើយគឺចេញមកពីព្រះព្រហ្មឬព្រះឥន្ទ្រនៅឋានលើឯណោះដូច្នេះហើយទើបគេជឿថាគម្ពីរវេទដ៏ស័ក្តិសិទ្ធិនៃសាសនាព្រាហ្មណ៍ដែលប្រើប្រាស់ភាសាសំស្ក្រឹតនិងចារឹកដោយអក្សរទេវនាគរីមានភាពពូកែស័ក្តិសិទ្ធិខ្លាំងណាស់ចំពោះភាសាបាលីដែលចូលមកប្រទេសកម្ពុជាក្នុងសតវត្សទី13ឬទី14នៃគ្រិស្តសករាជគឺជាយានសម្រាប់ចម្លងនៅព្រះពុទ្ធសាសនាភាសាបាលីមានតួអក្សររបស់ខ្លួនឡើយព្រះពុទ្ធសាសនាផ្សព្វផ្សាយដល់ប្រទេសណាតែងតែយកតួអក្សររបស់ប្រទេសនោះសម្រាប់កត់ត្រានៅកម្ពុជាតួអក្សរទេវនាគរីដ៏ស័ក្តិសិទ្ធិត្រូវបានយកទៅកត់ត្រាគម្ពីរព្រះត្រៃបិដកដែលជាព្រះធម៌ព្រានប្រដៅរបស់ព្រះពុទ្ធបរមគ្រូទាំង 84,000 ព្រះធម្មខណ្ឌ